អាឡូអាឡូ នៅចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ពរដែលបានមកចូលរួមណាបំពេញបុណ្យនៅថ្ងៃឧបោសថសិលថ្ងៃ8រោចខែផលគុណឆ្នាំម្សាញ់សัพពស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃពុធទី11ខែមិនិនាគ្រិស្តសករាជ2026ពរចឹងយើងខ្វល់ខ្វល់ខ្វល់យើងដល់ចូលឆ្នាំទៀតហើយពរមិនយូរប្រហែលទេនៅបើគិតទៅយើងនៅមួយខែទៀតណាពរយើងត្រូវអឺដល់បុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិយើងទៀតហើយពរយ៉ាងណាមិញសង្ខារតែងតែណាតពាស៊ីណាពេលវេលាតែងតែតពាស៊ីនៅសង្ខាររបស់សត្វទាំងឡាយទាំងពួងពរមិនរើសមុខឡើយពរអេវ៉ាំងចរិយាចមច្ចចៈអធិវត្តធនទេបាណោខត្តយេព្រះមរេវសេសតេចន្ទលៈបុកសេសេចក្តីចាស់សេចក្តីស្លាប់តែនាំយកនិរជនទោះជាសត្វក្តីចន្ទលក្តីជាអ្នកចាក់សម្រាមចោលក្តីក៏យ៉ាងនោះដែរណាគឺតែងតែដល់នៅសេចក្តីស្លាប់ទាំងអស់គ្នានឹងឯងណាឲ្យតែមានជីវិតវាលែងតែព្រះនិព្វានទៅលែងដល់នៅសេចក្តីស្លាប់បងបងញោមអញ្ជើញមកពីបាត់ដំបងញោមបងសាជ្រីបងសុំជើងពៀនមួយបងសាធុញោមស្រីបានមានទធាជ្រះថ្លាបងបានយកចង្ហាន់មានភេទជ្ជៈណាបង្អែមបងដើម្បីគុតប្រគងប្រសងវត្តតលវ័នទៅថ្នោតបងបងបច្ច័យមិនប្រកេតទេញោមបងបងញោមដាក់ទៅខាងកសាងឬក៏បច្ច័យ4អីតាមទៅបងបងតែមិនបងបងលើកញោមបងបងសូមអនុមោទនាអនិច្ចាវតសង្ខារាឧបាតវយធម្មិណោឧបច្ចេធ្វានិរឆន្តទេសង្ភូបសមោសុខោសង្ខារធម៌ទាំងឡាយមិនទៀងមែនពិនមានកិរិយាកើតឡើងនឹងវិនាទៅវិញជាធម្មតារមែងតែកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសុខគ្រប់យ៉ាងទៀតដែលទាយុទាយិកាឧទ្ទិសឲ្យហើយអំពីលោកនាងរមែងសម្រាញ់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯជាតាំងបតិតាំងតមហង្ខបមេវសមិញចតោសូមអន្តិផលគឺផលជាទីគប់ចិនដែលអ្នកប្រាថ្នាហើយតាំងចិនហើយចូលឲ្យសម្រាញ់ដល់អ្នកឲ្យបានឆាមរស់រាន់តាន់ចិនសាពេបរិន្តសង្កបាសូមតម្រេះត្រូវទាំងពួងចូលពេញដល់អ្នកចន្ទោបណ្ណរសោយថាដោយព្រះចានក្នុងថ្ងៃ15កើតមានចូលតរសោយថាពំនុសោតដោយកែវមณีមានរស្មីដ៏រុងរឿងជាកែវវិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានអ្នកទាំងឡាយទាំងបរិសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសងចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសងព្រមទាំងញាតិទាំងឡាយគ្រប់គ្នា Hãy subscribe ទាំងវោទានាងមេត្តាបេតុនាងញាតិនាងហោតោសុគតាហន្តោរីទាននេះ ចូលមានអញ្ញាទាំងឡាយ សូមញាតិទាំងឡាយចូលជាអ្នកបានដល់នៅសេចក្តីសុខច ទៅដល់មេត្តាបិតា កូនគ្រូឧបជាយាចា កូនញាតិកា 7 សន្តានជាដូនរស់នៅក្តីណា លោកម្ចាស់ចែកឋាន សូមជូនមគ្គផលកុសលកាងកាន សូមសុខសេមសានដល់ឋានផុតតង។ សាពេលោកមហយេសត្តាជីវន្តាហារហេតុកាមនញ្ញងភោចនំ សាពេលភន្តមេមចេតសាតេ សាធុ សា